សួរថាបើគេជេរដៀលឬក៏ប្រមាថមើលងាយអ្នកមានគុណយើងតើគួរធ្វើយ៉ាងម៉េច?ទោះមិនជេរតបនឹងគេក៏គេនៅតែមិនឈប់ចឹងហើយក៏ណាសឹងអស់ខន្តីម្ដងម្ដងអានឹងវាសភាពចិត្តធម្មតាអាត្មានឹងក៏តែអញ្ចឹងដែរពីមុនមកលេងជាមួយមនុស្សធំមនុស្សតូចអីយ៉ាងម៉េចក៏ដោយឲ្យតែជេរទៅដល់ម៉ែដល់ឪនឹងកុំថាណែឯងចាស់ប៉ុណាអត់ឲ្យតម្លៃហើយក៏អត់លេងជាមួយតទៀតតាំងពីក្មេងមកឥឡូវហ្នឹងក៏វាមិនទៅអស់អីទេអាហ្នឹងយើងចាត់ទុកថាមនុស្សហ្នឹងមនុស្សចេញល្មក់ពីមាត់អញ្ចឹងដឹងទៅលេងជាមួយមិនទេមិនទៅចងកម្មពីវេរីអីប៉ុន្តែគាត់ថាអាលែកស៊ីមកជាមួយពាក្យជេរបចោអញ្ចឹងវាមិនមែនជាលក្ខណៈពុព្ភភាននៃឬក៏វត្ថុភាននៃអាហ្នឹងវាទៅជាគូថភាននៃវិញវាទៅជាសំដីលាមកចេញមកស្អុយចេញមកស្អុយអញ្ចឹងប៉ុន្តែធ្វើយ៉ាងណាឥឡូវរឿងយើងខឹងរឿងអីហ្នឹងវានៅលើតការប្រកាន់តែទេបើមិនតែយើងអត់ប្រកាន់គ្មានបញ្ហាអីទេពីព្រោះពេលហ្នឹងយើងមិនមែនអ្នកបាបណាអ្នកប្រមាថយើងទៅអ្នកបាបអ្នកអាក្រក់នោះអញ្ចឹងណាប៉ុន្តែបើនិយាយពីលក្ខណៈទូទៅយើងពិបាកទ្រាំនឹងពាក្យគេហ្នឹងវាមិនបានទេគេប្រមាថគេអីអញ្ចឹងតួប្រមាថហ្នឹងវាជាតួអកុសលហើយអកុសលហ្នឹងវាដុតចិត្តណាវាដុតចិត្តអ្នកប្រមាថយើងហ្នឹងឯងប៉ុន្តែយើងជាភ័យមុនគេកុំទ្រាំអីស្អីស្អីទាំងអស់ឲ្យវាទៅតាមដំណើរធម្មជាតិទៅតែគេប្រមាថហ្នឹងវាមានមូលហេតុដែរទេជួនកាលវាអាចមានមូលហេតុអីដែរដងមិនគេប្រមាថយើងហ្នឹងព្រោះរឿងទាំងឡាយវាកើតមានហេតុបើមិនហេតុឥឡូវហ្នឹងក៏វាហេតុពីមុនដែរអញ្ចឹងយើងត្រូវស្វែងយល់ថាហេតុអីបានគេចូលចិត្តប្រមាថអញ្ចឹងយើងមានធ្វើអីតោះឆ្កំឆ្កួងជាមួយគេដែរទេឬក៏ទៅគេមកប្រមាថតែម្ដងអាហ្នឹងវាត្រូវរើសគល់នៃការប្រមាថហ្នឹងទៀតប៉ិនគាត់ថាដំបូងឡើយត្រូវមើលថាកំហុសយើងរឿងអីកុំតានអាមើលកំហុសគេមើលកំហុសយើងសិនមើលឲ្យឃើញសិនតែយើងមានកំហុសឆ្កំឆ្កួងអីដែរឬទេបើយើងធ្វើត្រឹមត្រូវល្អហើយការជេរប្រមាថរបស់គេតាមតណ្ហាទាំងធម្មជាតិនឹងវោផោមមកវិចេញមកជាក្លិនក្អូបដូចផ្កាម្លិះផ្កាអីមិនកើតធម្មជាតិមនុស្សខ្លះហ្នឹងវិចេញមកតែអញ្ចឹងឃើញទេហើយរឿងដែលគួរភ័យហ្នឹងភ័យតែកិលេសដែលចេញពីចិត្តយើងទេអាកិលេសកើតនៅក្នុងចិត្តគេមានអីគួរភ័យហ្នឹងហើយហើយដូចថ្មអីហ្នឹងស្មានតែអត់មានអ្នកប្រមាថខ្វះអីអ្នកប្រមាថមកកោកបើឥឡូវហ្នឹងវាទៅជារឿងធម្មតាទៅរឿងប្រមាថរឿងអីហ្នឹងវាដូចជាយើងឃើញច្បាស់ថាធัวប្រមាទនឹងវាចេញពីអកុសលចិត្តដឹងច្បាស់អញ្ចឹងហើយអកុសលចិត្តវាកើតនៅនឹងណាវាដុតចិត្តនៅក្នុងវាកំតិចនៅក្នុងឯងមានមកកំតិចយើងណាដល់បាបកើតនៅក្នុងចិត្តយើងមកវាកំតិចចិត្តយើងហើយបើបាបកើតនៅក្នុងចិត្តគេវាកំតិចចិត្តគេមានអីពាក់ព័ន្ធគ្នាហ្មង
ហ្នឹងហើយហើយអាត្មាគិតថាអ្នកជេរប្រមាថអ្នកសួរហ្នឹងមិនស្មើអ្នកជេរប្រមាថអាត្មាទេអ្នកជេរប្រមាថអាត្មាច្រើនណាស់ហ្នឹងហើយច្រើនណាស់ម្ដងម្ដងទង្វងក៏មានដែរទង្វងហ្នឹងក៏បានតែពីចម្ងាយដែរទេមានបានមកផ្ទាល់ផ្ទាល់អីផ្ទាល់មិនសូវមានទង្វងទង្វាយម្ដងម្ដងតើអីកុំឲ្យវាស្ងាត់ពេកជីវិតហ្នឹងវាធម្មតាអញ្ចឹងព្រោះរឿងត្រូវដោះស្រាយវាអត់ដូចជាអត់នឹងដោះស្រាយមាត់អ្នកដទៃសោះដោះស្រាយតែផ្លូវគំនិតផ្លូវជីវិតរបស់យើងហ្នឹងត្រូវស្វែងយល់ពីដំណើរជីវិតហ្នឹងទៅរស់នៅតិចទៀតវាជួបអញ្ចឹងឯងថ្ងៃហ្នឹងជួបរឿងប៉ុណ្ណឹងរស់យូរតិចទៀតជួបរឿងច្រើនជាងហ្នឹងទៀតបើយើងទទួលស្គាល់ថាជីវិតតែអញ្ចឹងសរសើរនិន្ទាសុខទុក្ខហ្នឹងវាធម្មតាអញ្ចឹងតែធម្មតាវាធម្មតាហើយហ្នឹងហើយយូរយូរគេអត់ជេរឆ្ងល់ទៀតមិនបានគេអត់ជេរសោះចុះបើយើងកើតមកអត់មានអ្នកជេរសោះអត់មានអ្នកស្អប់សោះអាហ្នឹងយើងហ្នឹងចម្លែកហើយមានបញ្ហាអីសង្ស័យមនុស្សគេលែងមើលមុខឬក៏មនុស្សគេទុកចោលក្រៅសង្គមគេលែងខ្វល់ហ្មងណាព្រោះណាក៏នៅជេរខ្លះអាហ្នឹងអើនៅខនបាពុំមានគេចាប់អារម្មណ៍ចាត់ទុកគេអញ្ចឹងវិញទៅឲ្យទៅធ្វើយ៉ាងម៉េចនោះចង់ឲ្យទៅធ្វើម៉េចអានេះសួរសួរហើយបាត់ឈឹងអញ្ចឹងអាមិនអាចសួរទៅវិញបានថាលក្ខណៈប្រមាទយើងនោះជាលក្ខណៈបុគ្គលបែបណាវាមានមនុស្សខ្លះបើយើងអត់មានកំហុសអីគេមិនប្រមាទយើងទេមនុស្សខ្លះណាបើមនុស្សខ្លះទៀតដឹងពេលវាមាន3លក្ខណៈទី1ពេលលោធម្មតាល្ងងអត់ដឹងអីនឹងហៅពេលដែរទី2ពេលលោខោនឹងល្ងងហើយធ្វើអាក្រក់ល្មមអង្គឯងឯងផឹកស្រាលេឡងអង្គឯងឯងប៉ុន្តែមិនដល់ថ្នាក់ខ្លាំងពេកទេអាចនឹងមានហេតុមានផលដែរក៏ប៉ុន្តែមនុស្សខ្លះទៀតនឹងអតិពេលលោអតិពេលលោមិនបាច់យើងខុសទេមនុស្សនឹងកើតមកវាសន្សំធាតក្តៅមកតែម្ដងចង់សន្សំទៅសេចក្តីទុកឲ្យគេនឹងអានឹងបាច់ទៅរួហេតផលតែខ្ញុំខុសអីទៅជេរខ្ញុំបាច់រួហេតផលពីមនុស្សបែបហ្នឹងឯងគាត់ចង់ជេរគាត់ជេរហើយហ្នឹងពពុតក៏គាត់ជេរដែរណាណាក៏គាត់ជេរហើយគាត់ចង់ជេរឯងទៅទៅអាប់ឡាយមិនមួយមនុស្សបែបហ្នឹងតែបើវាខ្លាំងខ្លាពេកវាដល់ថ្នាក់ធ្វើមិនឲ្យយើងសុខហើយហ្នឹងវាពាក់ព័ន្ធដល់ថាប្រមាទការទៀនខ្លាំងអានឹងគិតគូតាមច្បាប់ទៅបើដល់នឹងហើយតែបើវាមិនដល់នឹងទេគ្រាន់តែថាធម្មតាធម្មតាទេក៏ទុកអញ្ចឹងទៅតែបើថាប្រមាទកាច់លៀបពួរយើងឬក៏មូលប្រកាច់យើងរហូតដល់យើងបែកបាក់គ្រួសាររហូតដល់យើងមិនអាចដោះស្រាយបញ្ហាគ្រួសារបានដោយសារនរណាមួយមូលប្រកាច់ហ្នឹងគិតតាមច្បាប់តាមទម្លាប់ទៅមានតែប៉ុណ្ណឹងវានៅតែដោះស្រាយដដែលហ្នឹងបើគាត់ថាបើករណីចង់ទ្រាំបានខន្តីមិនបានជេរទៅវិញហ្នឹងមិនមែនជាវិធីសាស្ត្រទេអាហ្នឹងវិធីជេរវិញអត់មានវិធីសាស្ត្រដោះស្រាយទេហ្នឹងវិធីសាស្ត្រមើលថាបើវាមិនប៉ះពាល់ដល់ការរស់នៅរបស់យើងទេមើលតែចិត្តយើងទៅប្រក់ចិត្តយើងឲ្យចិត្តទៅភ្លៀងភ្លៀងទៅឲ្យវាដូចស្គរដូចខ្យល់ដូចអី
ទៅប៉ាកែជេជេហត់ទៅជេដាច់ខ្យល់ងាប់ខ្លួនជេហ្នឹងហ្នឹងដូចដូចភ្លៀងនៅខាងក្រៅចឹងយើងបិទតែទ្វារផ្ទះទ្វារក៏ប៉ុន្តែវាពាក់ព័ន្ធដល់ការរស់នៅពាក់ព័ន្ធរហូតដល់ថាវាវិនាសអាចគ្រោះថ្នាក់ដល់ជីវិតឬក៏គ្រោះថ្នាក់ដល់ក្រុមគ្រួសារយើងអាហ្នឹងគិតគូរតាមច្បាប់តែហ្មងទៅហ្នឹងហើយដូចថ្មរាល់ថ្ងៃមានខ្វះអីអ្នកជេរអ្នកអីថ្មប៉ិនថ្មមើលទៅទេវាមិនអីវាគ្មានការជេរណាធ្វើឲ្យថ្មស្លាប់មួយថ្មគិតអញ្ចឹងអញ្ចឹងទៅជេរទៅតាមសុបាយទៅមិនដឹងដំណាអ្នកក្តៅទេយើងអ្នកទទួលរងការជេរនិងអ្នកជេរយើងមិនដឹងដំណាក្តៅជាងបើយើងអត់ខ្វល់ជាមួយជេរទៅនឹងអញ្ចឹងជំរាបអ្នកសួរមកវិញថាអ្នកជេរប្រមាថយើងអ្នកសួរនឹងមិនច្រើនដូចអ្នកជេរប្រមាថថ្មទេអានេះមានឈ្មោះច្រើនណាស់គេជេរហ្នឹងអីណាចុកក្តាក់ធៀងធៀងអាជ្រូកអាស្អីអាតងល់អាសពគ្រប់អស់ហើយប៉ុន្តែការជេរទាំងអស់ហ្នឹងវានៅណាវានៅវាកើតទៅកម្ដៅចិត្តអ្នកជេរហ្នឹងវាមានក្តៅដល់យើងអីប៉ុន្តែបើយើងចាប់ប្រកាន់យកមកយីអញប៉ុណ្ណឹងដែរជេរអញអូអាហ្នឹងក្តៅមានន័យថាមាត់គេហ្នឹងបានសម្រេចហើយក៏ប៉ុន្តែបើយើងចាត់ទុកថាជាខ្យល់ប៉ះកាយហើយវាទៅបាត់ខ្យល់ប៉ះកាយទៅបាត់អញ្ចឹងអ្នកហត់អ្នកជេរមានហត់យើងហើយយើងដេកលក់ស្រួលមិនមុខក្រាស់ទេណាមុខក្រាស់គឺសំដៅទៅលើមនុស្សអាក្រក់ជេរហើយមិនចេះឈឺថាឲ្យមិនចេះឈឺនៅតែធ្វើអាក្រក់ទៀតអាហ្នឹងគេហៅមនុស្សមុខក្រាស់ក៏ប៉ុន្តែបើមនុស្សពិចារណាហេតុផលហើយតបតដោយការស្ងៀមស្ងាត់អាហ្នឹងមិនហៅថាមនុស្សមកក្រហែហៅថាមនុស្សចិត្តធ្ងន់ហៅថាមនុស្សមានការទូនមានចិត្តល្អអញ្ចឹងពាក្យថាទូនមានចិត្តល្អមិនមែនថាបន្តគេដេកកោតទុកដេកលក់ពិបាកចិត្តមិនអញ្ចឹងឯងគឺថា let it go មកតាមដំណើរធម្មជាតិរបស់មនុស្សវាមកមិនអញ្ចឹងឯងមួយទៀតមីសសណៃសុថាត្រង់កម្មដ្ឋានដែលលោកម្ចាស់បានដាក់ចុងម៉ោងសិក្សាការសោយនៅអារម្មណ៍ណាការសោយនៅអារម្មណ៍នោះជាទុក្ខទាំងអស់ខ្ញុំកណាយល់អំពីសុខវេទនានិងទុក្ខវេទនាហើយតែមិនយល់ត្រង់ឧបេក្ខាវេទនាហេតុអ្វីក៏ជាទុក្ខដែរទុកក្នុងទីនេះដោយអត្ថាតាំងនៅអត់បានក្នុងន័យហ្នឹងដោយអត្ថាតាំងនៅអត់បានទេសុខវេទនាហ្នឹងក៏វាទ្រាំនៅអត់បានអាទុក្ខវេទនាហ្នឹងក៏ទ្រាំនៅអត់បានអពេកហាវេទនាហ្នឹងក៏ទ្រាំនៅអត់បានអញ្ចឹងរបស់ណាដែលទ្រាំនៅមិនបានហ្នឹងវានៅក្នុងទុកដែលជាទុកលក្ខណៈជាសាមញ្ញលក្ខណៈទុបីជាវេទនានឹងរបស់អរិយបុគ្គលឬក៏របស់ព្រះអរហន្តក៏ដោយសិតទុកទាំងអស់របស់ពុទ្ធនឹងក៏ទុកទាំងអស់ដែលព្រះអង្គគង់នៅនឹងទុកក្នុងទីនឹងមិនប្រែថាលំបាកមិនប្រែថាព្រួយមិនប្រែថាបបាក់យ៉ាប់យឺនមិនទេទុកនឹងដោយអត្ថាប្រែព្រួលឬក៏ទ្រាំនៅវាអត់បានស្អីដែលវាទ្រាំនៅអត់បាននឹងឯងដែលឈ្មោះថាទុកក្នុងទីនឹងអញ្ចឹងឧបេក្ខានឹងវានៅមានបានណាស្មើធម្មតាធម្មតា
មិនសុកហើយមិនសោមនស្សឬក៏មិនទុកនឹងអានៅស្មើស្មើធម្មតាបងើយបងើយហ្នឹងវាមាននៅតែអញ្ចឹងណាតែអារម្មណ៍ផ្លែកវាមកប៉ះវាប្រែទៅរស់សុកវាប្រែទៅរស់ទុកវាប្រែទៅនេះប្រែទៅនោះទីរកឯណាវានៅអត់បានណាវានៅអត់បានទេទោះបីជាវេទនានៅក្នុងឈាមក៏ដោយក៏នៅទុកហ្នឹងទុកត្រាណាឧទាហរណ៍ដូចនៅក្នុងលោកយៈចិត្តធម្មតាកាមវចរៈចិត្តធម្មតានេះវាឆាប់ប្រែប្រួលហ่ะប៉ះនេះប៉ះនោះវាម្ដងសបាយម្ដងទុកម្ដងកដាលយ៉ាងទៅប៉ុន្តែនៅក្នុងថ្នាក់ឈានខ្ពស់ខ្ពស់ចូលឈានរាប់ម៉ោង10ម៉ោង20ម៉ោងអីក៏ដោយទៅដល់ថ្នាក់ឈានខ្ពស់បំផុតជាឧបេខានោះឧបេខានឹងឯកកតាអត់មានសុខអត់មានទុកក្នុងហ្នឹងមានតែឧបេខានឹងអាឧបេខាបែបហ្នឹងក៏នៅទុកដែរព្រោះអីតែចេញតែវិឈានវិញមកវាលែងកើតទៀតវាមកអាសុខអាទុកធម្មតាទៀតដែរឃើញទេអញ្ចឹងយ៉ាងកញ្ចិមានន័យថាណាមួយក៏ដោយឲ្យតែប្រភេទនៃការសោយអារម្មណ៍វាតាំងនៅអត់បានអញ្ចឹងរបស់តាំងនៅអត់បានរបស់ទ្រាំនៅមិនបានរបស់នឹងជាទុកក្នុងភ្នែកអរិយៈលោកឃើញអញ្ចឹងប៉ុន្តែយើងគ្រាន់តែយកទុកថ្មីមកដូរឯងយើងមិនដែលទៅរកសុខមែនទេយើងមិនដែលឃើញអាសុខវេទនានឹងជាទុកឯងអញ្ចឹងឯងបានយើងអប់សុខនេះយើងរត់ទៅនេះអប់សុខនេះរត់ទៅនោះអប់សុខនេះរត់ទៅនេះទៅលេងទៅចូលបាទៅផឹកស្រាទៅនេះទៅនោះហ្នឹងដោយសារអីវាអត់ឃើញអានោះជាទុកបានទៅរំកើតនោះណាគិតថាអូធ្វើការប្រហែលថ្ងៃវាពិបាកណាស់អញ្ចឹងគិតទៅចូលបាទៅចូលការ៉ាអូខេទៅនេះទៅនោះតែបើសិនទុកទាំងអស់មានស្អីវាក្រណដូចញៀនថ្នាំហ្នឹងហើយដល់បានចាក់ថ្នាំទៅវាស្រន់មកផ្លេតហ្នឹងទៅហើយសួរថាហើយទៅវាអស់បំបាក់ប្រការញៀនថ្នាំហ្នឹងដែរអត់ទេអស់អំណាចថ្នាំបាក់ទៀតដែរដូចយើងដើរលេងអូទៅចូលក៏រ៉ាអូខេទៅផឹកស្រាអីក៏ដល់ថាសប្បាយទៅខុនសឺតទៅរ៉ក់ទៅអីណាណីហ្នឹងមិនសួរថាទៅហ្នឹងវាបានមកខ្ញាក់មកខ្ញាក់ដូចយើងញៀនថ្នាំហើយយើងបានជក់ទៅបានស្បាយផ្លេតហ្នឹងប៉ុន្តែមិនមែនវិធីព្យាបាលណាឃើញទេអញ្ចឹងណាទួញៀនឧទាហរណ៍ដូចឆ្នាំញៀនអញ្ចឹងទួញៀនហើយនឹងបានផឹកឆ្នាំហ្នឹងអាទាំងពីរហ្នឹងសិតតែជាការធ្វើបាបខ្លួនទាំងអស់ប៉ុន្តែសម្រាប់អ្នកញៀនគាត់មើលអត់ឃើញទេគាត់មើលអត់ឃើញថាអាពេលញៀនពិបាកគាត់ដឹងថាពិបាកប៉ុន្តែពេលបានបើកបានឲ្យគាត់ស្រួលដូចឃើញឋានសួរឋានប្អិនអញ្ចឹងអូសុខអាស្រួលហ្នឹងប៉ុន្តែយើងអត់ញៀនយើងឃើញមនុស្សអ្នកញៀនឆ្នាំហ្នឹងកំពុងទៅដើរផ្លូវខុសហើយមិនជាការដើររំដោះខ្លួនទេយ៉ាងណាមិញនៅក្នុងភ្នែកនៃអរិយបុគ្គលទាំងឡាយឬក៏បុគ្គលអ្នកឃើញលក្ខណៈធម្មជាតិនៃជីវិតច្បាស់ហ្នឹងឃើញយើងកំពុងជ្រួលច្បល់ទៅរស់នេះរស់នោះមកសោយអារម្មណ៍ហ្នឹងដូចអ្នកញៀនឆ្នាំអញ្ចឹងអត់មានខុសគ្នាទេឃើញទេអបសុកាគឺទៅដើរលេងណានតិចដែរទៅបានស្រន់មកផ្លេតអញ្ចឹងទៅឃើញទេបានផ្លេតអញ្ចឹងទៅហើយធ្វើការទៀតអញ្ចឹងទៅឬក៏លែងបានដើរលេងទៅអបសុកទៀតមានខុសអីពីញៀនឆ្នាំវិញហ្នឹងហើយប៉ុន្តែបើយល់ដំណើរនៃវេទនាទាំង3ហ្នឹងហើយ anywhere anytime ឃើញទេទីណាក៏ដោយពេលណាក៏ដោយក៏អាចញ៉ាំងចិត្តហ្នឹងឲ្យសុខស្ងប់បានដែរមិនរើហេដូចអ្នកអត់ញៀនឆ្នាំអញ្ចឹងមានឆ្នាំសម្រាប់ជក់ក៏ដោយមិនមានក៏ដោយក៏អត់បញ្ហាដោយសារឆ្នាំនឹងដែរសំណួរមួយទៀត
ពីប្រទេសកូរ៉េហេងកូនពៅសំណួរខ្ញុំណានៅក្នុង message មួយផងបានទេខ្ញុំណាបានសួរលោកអ្នកគ្រូប៉ាទីថ្ងៃសុខសប្តាហ៍មុនអូចឹងទៅតមើលនៅក្នុង messenger ឥឡូវនេះជាប់ដៃហើយមិនអាចទៅបើក messenger បានទេចឹងប្រហែលអាចបងអូនអាច copy សំណួរហ្នឹងដាក់មកលើហ្នឹងមកអាចឃើញជាងឥឡូវនេះព្រោះកំពុងតផ្សាយផ្ទាល់ឈ្មោះដួលកន្លែងណាក្រោកកន្លែងហ្នឹងហ្នឹងហើយឈ្មោះសួរថាតើពោធិបត្តិយៈធម៌37ប្រការជាលោកិយៈឬជាលោកុត្តរៈទាំងលោកិយៈទាំងលោកុត្តរៈនេះជាដំណើរឈ្មោះទៅរកការត្រាស់ដឹងហ្នឹងហើយពីព្រោះក្នុងកន្លែងហ្នឹងវាមានលោកុត្តរៈដែរដូចជាអរិយមេអង្គ8ប្រការហ្នឹងជាលោកុត្តរៈឯតាំងពីសមបធានអីឡើងទៅហ្នឹងគឺការប្រតិបត្តិក្នុងជីវិតប្រចាំថ្ងៃដើម្បីត្រាស់ដឹងហ្នឹងជាលោកិយៈទៅរហូតអញ្ចឹងទាំងពីរហ្នឹងចាប់ពីលោកិយៈទៅរហូតដល់បានសម្រេចមគ្គផលតែម្ដងអង្គធម៌នៃការត្រាស់ដឹងមានន័យថាជាផ្លូវនៃការត្រាស់ដឹងហ្នឹងសុភាលីសួរថាខ្ញុំកណាសូមសួរអំពីភិក្ខុដែលធ្វើការទស្សទាយឲ្យអំបោះក្រហមនិងធ្វើនៅមន្តអាគមស្បគ្រប់បែបយ៉ាងទៀតតើខុសនឹងវិន័យពុទ្ធសាសនាយ៉ាងណាខ្លះនឹងមានពាក្យដែលករណាតែងតែលើគេថាបើមិនធ្វើបែបនេះលោករកបច្ច័យមិនបាននឹងសាសនារបស់ពុទ្ធដើរទន្ទឹមគ្នានឹងព្រហ្មញ្ញសាសនាហេតុនេះឲ្យវាចឹងទៅសម្រាប់ខ្ញុំកណាមិនយល់ស្របទាល់តែសោះតែមិនចេះបកស្រាយខ្ញុំកណាសង្ឃឹមថានឹងបានជួបលោកចាស់គ្រូនៅពេលនិមន្តមកបារាំងនឹងមានចម្ងល់ជាច្រើនទៀតដែលចង់ទូសួរអូអ្នកបារាំងចឹងអាត្មាថាដូចជាបាច់ឆ្លើយអីទេអាត្មានិយាយច្រើនហើយរឿងហ្នឹងដូចថ្ងៃមុនហ្នឹងគេទេមកមុនទៅស្រោចទឹកម្ដោះគ្រោះហើយកាន់អាត្មានិយាយតាមទូរស័ព្ទហ្នឹងខ្វាយអ្នកជេរអាត្មារឿងហ្នឹងហើយអ្នកជេរហ្នឹងវាគឺអ្នកធ្វើរឿងហ្នឹងអីណាឬជឿរឿងហ្នឹងអីបើមិនជឿរឿងហ្នឹងឬក៏មិនប្រកបមុខរបរហ្នឹងក៏មិនខឹងអាត្មាដល់ខ្លាំងខ្លាំងអញ្ចឹងយើងដងបេះដូងដឹងដល់បេះដូងអ្នកជេរបាត់ហើយនឹងយើងអ្នកត្រូវគេជេរនិងគេជេរយើងណាក្ដៅជាងអឺរឿងទោសអីមិនទោសអីអាត្មាដូចជាមិនចង់និយាយបើយើងសួរពីផលប្រយោជន៍សម្រាប់ប្រជាជនយើងវិញថាតើយើងដឹកនាំទៅណាមែនតែនទៅសំបីតែភិក្ខុចេះពេទ្យហ្នឹងហើយដើរធ្វើពេទ្យហ្នឹងក៏ប្រពុតតែដៀលដែរសម័យពុទ្ធលោកមានជំនាញច្បាស់ផងហើយលោកដើរធ្វើពេទ្យធ្វើអីទៅធ្វើទៅគេបូជាលោកធ្វើពេទ្យធ្វើអីហ្នឹងឥឡូវថាអាគុំអូមអាមមើលមិនឃើញហ្នឹងមិនបាច់និយាយសូម្បីតែធ្វើពេទ្យហ្នឹងលោកទៅធ្វើពេទ្យអត់ឲ្យធ្វើ
យើងគិតមួយភ្លែតទៅអីក៏ដាច់ចិត្តម៉េះមិនក៏ដាច់មេត្តាម៉េះលោកនោះឃើញទេចេះពេទ្យហើយគ្រាន់តែធ្វើពេទ្យឲ្យថ្នាំគេទៅក៏ត្រូវទោសដែរកូនសិស្សព្រះសិរីបុត្រលោកចេះថ្នាំដល់ទៅមើលគេទៅជាទៅគេប្រគេនជាវល់ប្រគេនអីមកមកប្រគេនព្រះសិរីបុត្រព្រះសិរីបុត្រដឹងរឿងលោកតេះឌីលណាហៅថាវេជ្ជកម្មធ្វើពេទ្យហ្នឹងមានជំនាញច្បាស់ផងជំនាញជាពេទ្យច្បាស់ផងជុំមុំតាគុំអោមអាមើមិនដឹងគាត់ថាម៉េចពីព្រោះអីពីព្រោះធ្វើអញ្ចឹងទៅមនុស្សខ្វល់ខ្វាយតែពីរឿងផ្លូវកាយវាលែងខ្វល់ខ្វាយពីការបណ្ដោះចម្រើនបញ្ញាធម្មទាននឹងចែកទៅវាលែងរួចចែកទៅលែងរួចហ្មងការឲ្យពន្លឺផ្លូវចិត្តហ្នឹងវាឲ្យទៅលែងកើតមនុស្សចាំទទួលតែរឿងផ្លូវកាយហើយផ្លូវកាយខ្វាយពេតគេទៅរកពេតតែហ្មងទៅពេតអដេញព្យាបាលផ្លូវកាយក៏មានពេតចិត្តសាស្ត្រក៏មានសន្តចិត្តសាស្ត្រធម្មតាពេតគេមានប៉ុន្តែសំខាន់របស់ភិក្ខុសង្ឃនេះគឺត្រង់តែឲ្យនៅផ្លូវមួយដែលគេមិនដែលមានគឺផ្លូវបដិសបញ្ញាឲ្យឃើញជីវិតតាមសេចក្តីពិតនេះហើយយើងសិក្សាព្រះត្រៃវិដកមើលប្រវត្តិព្រះពុទ្ធនឹងដែលព្រះពុទ្ធណាចែកមីកញ្ចប់ថាប្រការនោះវាអត់មានមីឥឡូវទៅដៃចែកស្អីព្រះពុទ្ធដែរចែកអីជួបអ្នកក្រមានទៅយកមីអ្នកក្រទេណាប៉ុនយើងមើលដូចសាហាវអត់ទៅឲ្យអ្នកក្រទៅបិណ្ឌបាតពីអ្នកក្រទៀតប៉ុនមើលឲ្យធ្លុះថាតើព្រះពុទ្ធជួយរឿងអីជួយរឿងនេះហ្នឹងហើយប៉ុន្តែយើងឥឡូវយើងចង់តែអញ្ចឹងចង់ឲ្យទៅលោកបើកអង្គការទៅដើរចែកណយទៅអីទៅដូចគេដូចឯងហ្នឹងងប់ហើយចាញ់ជប៉ុនគេចែករាប់លានបើលោកខណៈថាលោកមានគុណដល់ក្រណចែកណយចែកឆ្នាំចែកនេះចែកនោះដែរហ្នឹងមានស្មារតីបានគ្រាន់បើជាងជប៉ុនឯងជាងអង្គការផ្សេងផ្សេងគេធ្វើបានរាប់លាននោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីសង្កហទានឃើញទេពីការសង្គ្រោះពីការចែករំលែកពីការជួយអ្នកក្រពីការអីព្រះអង្គបញ្យលប៉ុន្តែបញ្យលអីបញ្យលឲ្យអ្នកមានទ្រព្យនឹងចេះចែករំលែកអញ្ចឹងព្រះអង្គក្រណប្រាប់បញ្យលអ្នកដែលមាននឹងឲ្យចេះចែករំលែកដល់អ្នកក្រឃើញទេយើងគុណសម្បត្តិនឹងឲ្យទៅលើម្ចាស់ទ្រព្យទៅលោកនេះយកគុណសម្បត្តិស្អីគ្មានតរត់ម៉ូតូដប់ស្អីផងហ្នឹងឃើញទេអញ្ចឹងមកខ្ញុំកណាអាត្មាដើរតកិច្ចដែរហ្នឹងលោកទៅជួបក្រណាសុំនេះសោះអាចបើអាត្មាក្រដែរហ្នឹងល្មិចមនុស្សដូចអាត្មាហ្នឹងដូចនិយាយណាថាបើមិនធ្វើបែបហ្នឹងទេវាខ្វះបច្ច័យត្រូវហើយអ្នកធ្វើដូចអាត្មាហ្នឹងមិនសបោទេមានសបោងគេទេហ្នឹងហើយពួកអ្នកយល់វាតិចអ្នកយល់តិចហ្នឹងអ្នកឲ្យឆាន់ក៏តិចដែរមិនដូចអ្នកចងបោះស្រោចទឹកស្រោចទឹកថ្ងៃមករាល់ថ្ងៃលើខ្វះអីឆាន់វាចង់មែនប៉ុនសួរថាយើងធ្វើដើម្បីអីដើម្បីតែបច្ច័យហ្នឹងឬក៏ដើម្បីអី
ដើម្បីសង្គ្រោះមែនទែនឬក៏ដើម្បីបច្ច័យមើលពាក្យនិយាយថាបើលោកមិនធ្វើបែបហ្នឹងទេរកបច្ច័យមិនបានអូធ្វើមានសង្គ្រោះហើយណារកធ្វើរកបច្ច័យហ្នឹងឃើញទេច្បាស់កលែតបើនិយាយចឹងមកមានពាក្យថាសង្គ្រោះហើយណាធ្វើរកបច្ច័យហ្នឹងធ្វើរកបច្ច័យសង្គ្រោះហើយណាមិនមែនសង្គ្រោះទេនឹងអាចឹងបានមិនថាមិនអោយលោកធ្វើការងារសង្គមអីទេក៏ប៉ុន្តែបើក្រានញាតិញោមចង់អោយលោកធ្វើការងារសង្គមហ៎ដូចនៅលង្ការរហងៃអន់ណាលោកសង់នៅលង្ការរហងៃហ្នឹងវាចូលសង្គមជ្រៅពេកដល់ជ្រៅពេកទៅមានស្អីទៀតលោកទៅធ្វើតំណាងរាសទៅធ្វើស្អីស្អីដែរហើយហ្នឹងទៅខ្វល់ខ្វាយអារឿងចឹងចឹងហើយឥឡូវមានស្អីទៀតទៅពយលធោសច្ចៈធោការលះបង់ស្អីស្អីហ្នឹងមានពីណាស្ដាប់ភាកច្រើនគេមិនស្ដាប់តែអាជូបជន់ចិត្តស្រីលង្កា2 3នាក់រត់ Uber នៅនេះគាត់អត់ចូលចិត្តលោកធ្វើចឹងអត់បានស្ដាប់អីទៅស្ដាប់លោកម្ដងម្ដងនិយាយតែរឿងឆ្លោះគ្នាតែអញ្ចឹងវាមានបានស្អីអប់រំបើទៅធ្វើតំណាងរាសល្អទៅធ្វើមេតបល្អទៅធ្វើស្អីល្អព្រះពុទ្ធព្រះអង្គត្រាស់ហើយព្រះអង្គទៅត្រោយរាជវិញបាត់ហើយមិនមែននៅដើរពយលធរអញ្ចឹងទេបើយើងចេះចង់ឲ្យលោកទៅអញ្ចឹងហើយដូចជារឿងដើមទឹមគ្នាព្រហ្មញ្ញសាសនាយើងយក credit ទេអាហ្នឹងព្រហ្មញ្ញសាសនាណាដែលធ្វើអញ្ចឹងទេព្រហ្មញ្ញសាសនាកំណើតនៅឥណ្ឌាទៅមើលមកគេធ្វើអញ្ចឹងអត់ទៅធ្វើឲ្យដូចទៅចង់ធ្វើព្រហ្មញ្ញសាសនាថ្វាយអង្គមគោថ្វាយអង្គមស្វាថ្វាយអង្គមស្អីស្អីដូចគេទៅប៉ុន្តែយើងជារៀបខ្លួនឯងជាយកព្រហ្មញ្ញហ្នឹងមកដាក់មុខតាមពុទ្ធជំនឿខ្លួនឯងសោះហ្នឹងគឺគ្មានទៅដូចព្រហ្មញ្ញណាទេព្រោះព្រហ្មញ្ញគឺគោរពព្រះរបស់គេប្រព្រំអីហ្នឹងធំព្រះវិស្ណុព្រះសិវៈព្រះព្រំឯព្រះ3របស់គេហ្នឹងមានព្រះបកើតមានព្រះថែរសាមានព្រះបំផ្លាញអីចឹងទៅប៉ុន្តែយើងមានណាគោរពខ្មោចក៏ថាព្រហ្មញ្ញគោរពស្អីក៏ថាព្រហ្មញ្ញព្រហ្មញ្ញគឺមានលក្ខខណ្ឌរបស់គេឬក៏ហិណ្ឌូហ្នឹងគឺមានព្រះរបស់គេផ្សេងប៉ុន្តែយើងឲ្យតែជឿខុសតលាក់ឲ្យប្រមាញ់ទាំងអស់ការពារខ្លួនឯងជឿខុសនឹងប៉ុន្តែសេរីភាពណាញាតិញោមអាត្មាគ្មានទៅហាមអីទេចង់ធ្វើអីធ្វើទៅអាត្មាគ្រាន់តែពយល់ចឹងនៅពេលណាដែលញាតិញោមបើកភ្នែកឃើញច្បាស់ថាណាមានប្រយោជន៍ណាមិនមានប្រយោជន៍អីលះបងឯងហ្មងអីអាត្មាទៅបរាំងហ្នឹងអាត្មាឃើញចេះសង្វេគសង្វេគមិនប៉ះដូចគុណគ្រប់អង្គអីចាណាទៅទេខ្ញុំណាបើមិននិយាយវាគ្មានអ្នកនិយាយវាសង្វេគត្រង់ថាញាតិញោមដែលមុនលោកទៅបុណ្យទៅទានហ្នឹងក៏មានបានអីហ្មងអង្គុយជាអង្គុយអណិតញាតិញោមញាតិញោមអត់បានអីសោះបានតែអស់អស់តែលុយអស់តែពេលប៉ុណ្ណោះឲ្យបានជាស្អីឲ្យអត់បានណាពួកអត់បានស្ដាប់ធម៌ពិតធម៌មែនហើយវាមានតែពិធីព
ពិធីមិនឧទាហរណ៍ពិធីម្ដងម្ដងត្រូវចំណាយពេលវេលាត្រូវចំណាយលុយហើយខ្លាចតែឆ្លងទៅដល់ស្រុកខ្មែរទៀតគង់តែឆ្លងមកពីមិនឃើញតែឃើញបែបឆ្លងដល់ស្រុកខ្មែរទៀតឥឡូវទៅអាមេរិកអីក៏មានអញ្ចឹងដែរបែបឆ្លងតាមចិនតាមអីក៏មិនដឹងទេពីមុនមានណាដែលធ្វើអញ្ចឹងពេលឧទ្ទិសអាដេញដល់ជាដូនជាតាពុកម្ដាយគេនឹងគេឲ្យសរសេរឈ្មោះសេឈ្មោះឲ្យលោកសោតអនិច្ចាឯងលោកដុតដុតឈ្មោះនឹងទៅឲ្យឃើញណាអ្នកនាំញាតញោមឲ្យផ្ដេសផ្ដាសអោហើយដល់ឃើញសិតទៅលោកចាស់ចាស់ធ្វើអញ្ចឹងលោកក្មេងក្មេងឃើញអញ្ចឹងឃើញតទៀតដែរហើយណាអ្នកបញ្យលហេតុផលមិនណាដឹងហើយញាតញោមតើឃើញលោកធ្វើអញ្ចឹងអ្នកកាច់ចកោតធ្វើអញ្ចឹងឯងគាត់ទៅណារកច្រកឯណាចេញឥឡូវហ្នឹងបើអញ្ចឹងអស់ហើយតែបើថាធ្វើស្អីដែលធ្លាប់មានពីមុនមកមិនថាទេអើថ្មីថ្មីនឹងឆ្លងមកពីលោកយួនលោកចិនឯណាមកគាត់មិនដឹងអាដុតឈ្មោះក្រដាស់ហ្នឹងហ្នឹងហើយអោហើយដូចអាសូត្រមុននេះដាក់ខ្សែអញ្ចេះជុំវិញកាន់សូត្រហ្នឹងពីមុនមានទេអត់មានទេអាត្មាវាបួសជិត30វស្សាឥឡូវគាត់26 27 92មកដល់ឥឡូវ27អើ27ហើយដើរក៏វាមិនតិចខែតពីមុនគ្មានទេអាសោតឲ្យដាក់អំបោះអញ្ចឹងគ្មានទេបើតំណងជាឆ្លងពីថៃវាអីមកអោយតាអាពិធីធ្វើហ្នឹងសួរណាណាបញ្យលថាហ្នឹងជាស្អីណាដើម្បីអីសិតទៅធ្វើឲ្យមនុស្សវិលកតក់ទាំងអស់ដឹងកាត់ទៅណេមកណាអីទេហ្នឹងហើយអញ្ចឹងអាត្មាអត់ឆ្លើយសំណួរហ្នឹងទាំងស្រុងឯណាអាត្មាថាកុំថាឡើយត្រឹមតែអោមអាមសំបីមានវិជ្ជាពេទ្យមែនទែនក៏ពុតអត់ឲ្យធ្វើដែរបើចង់ធ្វើពេទ្យអញ្ចឹងសឹកទៅសឹកទៅអាហ្នឹងការងាររបស់អ្នកឯងរស់ស៊ីផ្លូវហ្នឹងសឹកទៅធ្វើទៅចាំបាច់មកបួសទៅអី